ចាសូមជម្រាបសួរអតិថិជននៅក្នុងក្រុមហ៊ុន Go Financial Global Investment ទាំងអស់គ្នាថ្ងៃនេះផងដែរនាងខ្ញុំបរិកតអាចជាភ្នាក់ងារជាងសារឧបករណ៍និស្សិននៅក្នុងក្រុមហ៊ុន Go Financial Global Investment ហើយសម្រាប់ថ្ងៃនេះផងដែរនាងខ្ញុំមានព័ត៌មានដែលលើកយកមកបង្ហាញអតិថិជនទាំងអស់គ្នាក្នុងនោះមានមាសជាមួយនឹង Pound ចាដែលជាដំបូងនាងខ្ញុំសូមលើកយកពាក់ព័ន្ធទៅនឹងបំរែបំរួលទីផ្សារកាលពីម្សិលមិញក៏ដូចជាថ្ងៃនេះផងដែរចាជាដំបូងគឺខ្ញុំសូមបង្ហាញពាក់ព័ន្ធទៅនឹងតម្លៃហាងឆេងមាសដែលបើកសារនៅកាលពីម្សិលមិញនៅក្នុងតម្លៃ17.94តម្លៃហាយនៅក្នុងតម្លៃ18.02តម្លៃលោនៅក្នុងតម្លៃ17.90និងតម្លៃបិទសារកាលពីម្សិលមិញគឺ18.01ហើយ move average កាលពីម្សិលមិញគឺ12.5 ដុល្លារចា៎អញ្ចឹងពាក់ព័ន្ធទៅនឹងការបើកសាររបស់ pound វិញគឺនៅក្នុងតម្លៃ1.3590តម្លៃហាយនៅក្នុងតម្លៃ1.3602តម្លៃលោនៅក្នុងតម្លៃ1.3531តម្លៃខ្លោះនៅក្នុងតម្លៃ1.3578ហើយ moving average កាលពីម្សិលមិញគឺបាន71ភីបចា៎ហើយសម្រាប់ពាក់ព័ន្ធទៅនឹងព័ត៌មានវិញគឺខ្ញុំសូមលើកយកសរុបតែម្ដងពាក់ព័ន្ធទៅនឹង pound ក៏ដូចជាមាសដែលខ្សែយើងដឹងស្រាប់ហើយការប្រែប្រួលរបស់មាសជាមួយនឹង pound គឺ flow វាតែមួយអញ្ចឹងបើយើងមើលទៅលើព័ត៌មានរបស់សហរដ្ឋអាមេរិកណានឹងថ្ងៃយើងឃើញថាព័ត៌មានរបស់សហរដ្ឋអាមេរិកគឺមានច្រើនពាក់ព័ន្ធទៅនឹងការពីម្សិលមិញគឺមានចេញទៅលើព័ត៌មាន Fed ដែលគាត់បានឡើងនិយាយតទៅជាមួយនឹង inflation អញ្ចឹងគាត់នឹងមានវិធានការនៅក្នុងឆ្នាំក្រោយគឺគាត់បានសម្លឹងមើលឃើញថា inflation អាចនឹងមានការធ្លាក់ចុះនៅក្នុងឆ្នាំ2023ដោយសារតែគាត់មាន plan ក៏ដូចជាឃើញថាអត្រាអ្នកមានការងារធ្វើហើយសេដ្ឋកិច្ចរបស់គាត់អាចនឹងរលូនជាងមុនជាងឆ្នាំ2022និង21ផងដែរអញ្ចឹងអានេះគ្រាន់តែជាការ focus របស់គាត់ទេអញ្ចឹងយើងចាំតាមដានជាក់ស្ដែងទាំងអស់គ្នាប៉ុន្តែបើសិនជា inflation របស់សហរដ្ឋអាមេរិកមានការល្អពាក់ព័ន្ធទៅនឹងតម្លៃហាងឆេងមាសក៏ដូចជាដុល្លារផ្សេងៗអាចនឹងធ្លាក់ចុះមកវិញផងដែរចា៎អញ្ចឹងអានេះគឺជាការវិភាគ long term ហើយពាក់ព័ន្ធទៅនឹងព័ត៌មានដែលមាននៅក្នុងអាទិត្យនេះគឺមានច្រើនមែនតើពាក់ព័ន្ធជាមួយនឹងលុយដុល្លារចឹងអតិថិជនទាំងអស់គ្នាអាចចូលទៅមើលនៅក្នុង website របស់ Forex Victory បានចាតតងជាមួយនឹងព័ត៌មានជា data របស់លុយដុល្លារចាហើយសម្រាប់ពាក់ព័ន្ធទៅនឹងការ recommend ទៅលើការទិញលក់នៅក្នុងតម្លៃហាងឆេងមាសវិញគឺប្រចាំថ្ងៃនេះខ្ញុំសូម recommend ឲ្យបងបងឬក៏បងប្អូនទាំងអស់គ្នាអាចចូលទិញលក់នៅក្នុងតម្លៃ18-15ទៅចន្លោះ18-26ចា៎ high take profit អាចធំ18.03និង stop loss 18.34ចា៎ហើយសម្រាប់ pound វិញក៏ដូចគ្នាដែរនេះខ្ញុំអាចឲ្យអតិថិជនទាំងអស់គ្នាអាចធ្វើការលក់នៅក្នុងតម្លៃ 1.10 សំតោ 1.36 ដាប់កត់ take profit នៅក្នុងតម្លៃ 1.3540 ហើយនឹង stop loss 1.37 ដាប់កត់ចា៎អញ្ចឹងសម្រាប់ព័ត៌មាននៅក្នុងថ្ងៃនេះផងដែរគឺសម្រាប់នាងខ្ញុំគឺអស់ហើយអញ្ចឹងអរគុណសម្រាប់ការទស្សនានៅវីដេអូនេះផងដែរចា៎អញ្ចឹងសម្រាប់រាល់ចំណងផ្សេងផ្សេងអតិថិជនទាំងអស់គ្នាក៏អាច inbox មកកាន់ Facebook page ឬក៏អាចទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមាននៅខាងលើសូមអរគុណGFG Investment. Now everyone can get gold.